សួស្តីទៅដល់អតិថិជនទាំងអស់គ្នា ថ្ងៃនេះខ្ញុំនឹងបង្ហាញពីអាសយដ្ឋានពីហាងសៀករហស្សកម្មរបស់លោកគ្រូសៀកសូឡូ បើលោកអ្នកស្គាល់ជាមួយនឹងវត្តសន្សំកុសលគឺងាយស្រួលក្នុងការស្វែងរកហាងសៀករហស្សកម្មមែនទែន គឺលោកអ្នកគ្រាន់តែជិះតាមបណ្ដោយផ្លូវ271 តាមបណ្ដោយពីវត្តសន្សំកុសលហ្នឹង ទៅត្រង់រហូតលោកអ្នកនឹងឃើញ stop 1បន្តមកលោកអ្នកទៅត្រង់ប្រហែលជា200ម៉ែត្រមើលខាងស្ដាំដៃលោកអ្នកមិនឃើញជាមួយនឹង Pizza Company ពេលលោកអ្នកឃើញ Pizza Company ហើយសូមលោកអ្នកមើលទល់មុខ Pizza Company នឹងជំហៀងតែបន្តិចគឺមានផ្លូវបត់ចុះមួយមានឈ្មោះថាផ្លូវតាផុននៅកន្លែងផ្លូវបត់ហ្នឹងគឺមានលក់ជាមួយនឹងសម្ភារៈសំណង់ហើយនឹងកន្លែងធ្វើឡានលោកអ្នកបត់ចុះតាមហ្នឹងទៅពេលដែលបត់ចុះប្រហែលជា100ម៉ែត្រលោកអ្នកនឹងឃើញខាងឆ្វេងដៃឃើញជាមួយនឹងតារាងបាល់មួយមានឈ្មោះថា Magic ShockerMagic Shocker ហ្នឹងហើយលោកអ្នកត្រូវតែបត់ឆ្វេងពេលលោកអ្នកឃើញជាមួយតារាងបាល់ Magic Shocker ហើយលោកអ្នកសូមបត់ឆ្វេងប្រហែលជា20ម៉ែត្រលោកអ្នកមើលខាងស្ដាំដៃនឹងឃើញហាងសៀករហស្សកម្មរបស់លោកគ្រូសៀកសូឡូបើលោកអ្នកចាប់អារម្មណ៍ចង់ចេះចង់ដឹងពីសៀករហស្សកម្មសូមអញ្ជើញមកហាងសៀករហស្សកម្មរបស់លោកគ្រូសៀកសូឡូទាំងអស់គ្នាបាទអរគុណច្រើន